ថ្ងៃនេះជាថ្ងៃទី 1 សីហាឆ្នាំ 2023ទីខែផ្លាស់ខែដាច់ទៅក្នុងខែកក្កដាឬខែសីហាទី 1 សីហាឆ្នាំ 2023មុននៅពេលនេះម៉ោង ម៉ោង 8:20ម៉ោងនៅទីក្រុងម៉ុងរ៉ាល់ទីប្រទេសកាណាដាមុនចាប់ដើមធ្វើការវិភាគសូមស្ដាប់ជំរឿនបទក្រុមចំណងជើងថាស្មារតីយុវជននិងយុវតីខ្មែរដែលមានសម្ដែងដូចតទៅនេះ ជារឿងរឿង
Chờ sinh năm có mai chờ mai chăm bơ tất chờ sinh mai chăm chờ sinh năm có đi tập 4 này chăm bơ sân mô hình truyền truyền những du vật tây pin nè chè cồn phlo của cồn bóng cất môn cồn bốn trăm tám mươi tỷ bám cất môn cày bám năm tỷ cứ cồn bóng số cái bị chân đà cái bị chân đà hay bốn của cái bị chọt này của riêng mình những của cái hãy tỏ tình đi xôn thưa cả bị phía bất tử cá
để cả miền đều bị tích cảm chia thì robot bị chịu ác gì rồi đã ban đầm lao rụi rón lừa tour sắp tay robot luôn đen niên person luôn đen niên trong đập cáp sai toal rước cáp sai chả chả xung chơi lừa bút tông ru bị chịu đã thật nơi này khang ông nên cam vị thi chưa cả sai ជាទីមេត្រីចាយើងងាកទៅព័ត៌មានតេតតនឹងការតវ៉ារ៉ាំរៃរបស់ក្រុមកោតកតដែលជាបុគ្គលិកកាស៊ីណូ នៅលើបដានុគតិកោបានសរសេរថាក្រុមហ៊ុនNagaworld មានលុយសង្អាគារNagaworld ទី3ក៏ប៉ុន្តែបានប្រើលេសកូវីដ19ដើម្បីរំលាយសហជីពក្រុមគតិកោបង្ហាញសារបែបនេះគឺដើម្បីឲ្យក្រសួងការងារនិងរដ្ឋាភិបាលបានឃើញថាក្រុមហ៊ុនNagaworld មិនបានខាត់បង់ប្រាក់រហូតដល់បញ្ឈប់កម្មករជាង 1,300 ដុល្លារក្នុងការរំលាយសហជីពដែលនៅក្នុងចំណោមជាង1,300នាក់នោះចាស់ជិត1,200នាក់គឺជាថ្នាក់ដឹកនាំនិងជាសមាជិកសហជីពនៅក្នុងក្រុមហ៊ុនNagaworld នេះចាស់គិតត្រឹមឆមីទី1នៅក្នុងឆ្នាំ2023នេះក្រុមហ៊ុនNagaworld អាចរកប្រាក់ចំណូលបានជាង240លានដុល្លារគឺកើនឡើងជាង20លានដុល្លារធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022ដែលក្រុមហ៊ុននេះរកបានជិត 240លានដុល្លារចាំមួយវិញទៀតក្រុមហ៊ុននេះរកបានប្រាក់ចំណេញសុទ្ធជាង80លានគឺកើនឡើងជាង30លានដុល្លារបើធៀបទៅនឹងប្រាក់ចំណេញសុទ្ធកាលពីឆ្នាំ2022ដែលមានជាង50លានដុល្លារតំណាងគឧតកោNagaworld លោកស្រីមុំសុវត្ថិនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី31ខែកក្កដាថានៅពេលដែលក្រុមកម្មការរងការបៀតបៀនគេខ្មាស់ ឬក៏រងអំពើហិង្សាផ្សេងៗអំពីភ្ញៀវនោះថាការមិនសូវអើពើពីសុខទុក្ខរបស់កម្មករនោះទេលោកស្រីបន្តថាមានវត្តមានសហជីពទេដែលតែងតែជួយការពារកម្មករនៅពេលមានបញ្ហានិងការពារកុំឲ្យថៅកែកេងប្រវ័ញ្ចលើកម្មករជាដើមលោកស្រីបន្ថែមថាទាំងនេះហើយដែលគឺជាមូលហេតុធ្វើឲ្យគឧតកោនៅតែទាមទារឲ្យថៅកែNagaworldដោះស្រាយវិវាទការងារ ដូចជាចង់ឲ្យមានវត្តមានសហជីពត្រួតត្រងសិទ្ធិកម្មករនៅក្រុមហ៊ុនNagaworld នេះបើសិនជាគាត់ចង់ឲ្យវ័យផ្លាស់ប្ដូរមានអ្វីថាថាថ្មីឲ្យផ្លាច់គឺគាត់ត្រូវធ្វើឲ្យខុសពីអ្នកមុនមានន័យថាកន្លងដែលដឹកនាំពីមុនមកជារាសឬកម្មកម្មករហ្នឹងមានសន្តិភាពនៅមានក្តីសុខនៅមានអ្វីដែលគ្រប់គ្រាន់នៅពាក្យថាគ្រប់គ្រាន់ឬក៏សមរម្យនៅអញ្ចឹងបើសិនជានៅទេគាត់អាចនឹងចេញសមត្ថភាពខ្លួនឯងធ្វើឲ្យលឿ
chắc vật chú Aziz đây nơ bùm toàn ai tẹt tông nẹ nòm bị cửa xuống ca nghĩa lục hèn xúa nằm bây xông ca an thịt bài rồi có chá lai tọp chung vinh bánh hà nít bàn ở lại tế nên thằng ngay tin xám sật mùi khai cả cả nì chắc krom cột tích có nây krom hôn bòn là bài nà gà vớt bàn thư phước cột tích cám tìm tìa aoi thái cái krom hôn nâng rật hạp bị bá đọc sài vì việt ca nghĩa nít ở rìa bê chất bì chân nam hới bốn tay nơi tay mình toàn miên đồng nọc sài nở lời hỏi tùy từ vĩnh anh nhà thô ban chọt bọc cán lưu đâm nàng cột tử có nâng bọn tiết tù phụ kế chân lọc bì mùi chân năm tư bì chân năm gọng bọt chọt nhu nhúng bông có ở miền phía phực vô thương thương ngô đọc xoắn tế sọc xong cùng chà chừng mùi khí nế chà cả nhà châm xì thó đại chiếp và thiên xã chiếp nơi ai gồm hôn casino nà gà vờ ní công phương tay chọp bôn tình ý kia nơi khổ nông xung đồng rương ní nà lại tì Pi chăm chiên cầm cò tốt tay nát tay tục bây giờ bay đọt hàn lắm đọt sài ở cầm cò ở đô khơi tôi ở chá bây giờ
Tôi mệt. Đang thương mệnh bây giờ. Vì cho nam chiêng ấy hay là chọt chọt cô tự con tự tiết mình đó sau này hay chọt cô tự con ở miền tô miền tô miền quê tự tiết bình lương ca bằng pin lệ khăn đầm rơi ca nề ní đầm bay khai chia sau này chưa có được bao phần tu tuột an trạng thế kia đã cúp cơ ตามเมตราบ่อยร้อยสามสิบมวยในกรมพรหมตอนระบบประเทศเวียดนามกรมบัญชีการโดยคดีอาญาทวีนน้ำแขกแข็งกบันคดอันนี้เมื่อไหร่ดิมวยเตี้ยต่อละประมาณเจ็ดใบเมินปีปอนเนี้ยรีอากรรมก็จะจานเตี้ยบัดบองกาเงียทเวียดอย่างสองใจมาดอง កម្មករដងចាក់សំតៃនៅរាជធានីភ្នំពេញលោកស្រីមិចសៀងហៃថ្លែងថាលោកស្រីចង់ឃើញរដ្ឋាភិបាលថ្មីបង្កើតការងារឲ្យកម្មករធ្វើកាន់តែច្រើនពីព្រោះលោកស្រីមិនដឹងរំពឹងអ្វីក្រៅពីការងាររោងចក្រនោះទេបើត្រឡប់ទៅធ្វើស្រែចម្ការវិញក៏គ្មានទីផ្សារលក់ផលិតផលដែរលោកស្រីស្នើឲ្យអនាគតនយោបាយរដ្ឋមន្ត្រីគឺលោកហ៊ុនម៉ាណែតយកចិត្តទុកដាក់ចំពោះកម្មករពីព្រោះកម្មករស្ទើរតែ 90% ហើយអ្វីដែលពួកខ្ញុំជាប្រជាជនជាបុរាណនេះអ្វីដែលខ្ញុំបារម្ភគឺខ្ញុំបារម្ភទាំងថាធ្វើយ៉ាងម៉េចគាត់ឡើងដឹកនាំគ្រប់គ្រងប្រទេសអានឹងគាត់ដឹកនាំគ្រប់គ្រងទៅតែមិនយកបើគាត់មានសមត្ថភាពក្នុងការធ្វើប៉ុន្តែការដឹកនាំរបស់គាត់មិនថាឧទាហរណ៍ថាគាត់ឡើងកាន់ណៃហើយធ្វើឲ្យប្រជាជនមានការលំបាកពេលទំនៀមខ្វះខាតអីក៏ក្នុងនាមខ្ញុំជាពលរដ្ឋមួយរូបក៏ខ្ញុំមិនចូលរួមទៅអត់ដែរ វិទ្យុអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យក្រសួងការងារលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរលោកខែនលូដើម្បីសុំសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី1សីហាទោះបីជាបែបនេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអ៊ីសានថ្លែងថាលោកមិនទាន់ដឹងពីគោលនយោបាយរបស់រដ្ឋាភិបាលថ្មីឡើយទេលោកសុកអ៊ីសានអះអាងថាមូលហេតុដែលធ្វើឲ្យកម្មករអត់ការងារធ្វើនិងរោងចក្របិទទ្វារជាបន្តបន្ទាប់នោះ គឺដោយសារតែមានវិបត្តិជំងឺកូវីដ-19 នឹងសង្គ្រាមរុស្ស៊ីនឹងអ៊ុយក្រែនរុស្ស៊ីនឹងបានវាមានអតិពលមកហើយវាមិនអតិពលនឹងវាធ្លាក់មកតែលើកម្ពុជាទេវាធ្លាក់លើគ្រប់ប្រទេសទាំងអស់ប្រទេសធំៗនឹងធ្ងន់ធ្ងរជាងកម្ពុជាទៅទៀតដូច្នេះយើងកុំអាចប៉ាន់ស្មានយើងមើលថាមកចំណុចអីយើងវាយតម្លៃមិនល្អចំពោះសភាពការកម្ពុជាក៏អត់បានដែរការធ្លាក់ចុះសេដ្ឋកិច្ចនឹងហើយវាប៉ះពាល់សេដ្ឋកិច្ចនឹងវាមិនមែនទើបតែមានឥឡូវទេវាមានតាំងពីពីពាន់
ាអ្នកស្រីទូចសេរីមានប្រសាសន៍ថាអ្នកស្រីព្រួយបារម្ភពីការបាត់ទ្វាររោងចក្រនិងជួបការងារកម្មករជាបន្តបន្ទាប់បន្ថែមទៀតដែលធ្វើឲ្យកម្មករមួយចំនួនប្រឈមនឹងបញ្ហាជីវភាពជំពាក់បំណុលធនាគារវ៉ាន់កនិងកម្មករមួយចំនួនត្រូវថាកែបញ្ចប់កិច្ចសន្យាការងារអ្នកស្រីអះអាងថាមកទល់ពេលនេះមានកម្មករច្រើនជាង 5,000 នាក់កំពុងអត់ការងារធ្វើនៅម្ចាស់រោងចក្រមិនគិតគូរថ្លៃសំណងក្រោយពីរោងចក្រខ្សែធនពីមានមួយដែរដើម្បីអាចរដ្ឋាភិបាលថ្មីនឹងដើម្បីគាត់ជួយរស់រីរកការងារធ្វើឲ្យកម្មករធ្វើហើយនឹងធ្វើមកឲ្យសិទ្ធិសេរីភាពផ្នែកទីនឹងកាន់តែប្រសើរជាងមុនអតិពីខ្ញុំចង់និយាយថាសិទ្ធិសេរីភាពនៅក្នុងក្នុងស្រុកខ្មែរយើងនឹងយើងឃើញជាក់ស្ដែងហើយជួនកាលយើងទៅបង្កើតផ្នែកទីបានហើយក្នុងរោងចក្រនឹងក៏អាចឈប់ដាក់ដឹកនាំវិញអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងហើយខ្ញុំសូមសំណូមពរទៅរាជរដ្ឋាភិបាលថ្មីដើម្បីឲ្យគាត់ជួយឆ្លើយយល់ហើយជួយដោះស្រាយពីយើងបញ្ហាទោះបីជាមានការលើកឡើងពីក្រុមអង្គការសង្គមស៊ីវិលនិងសហជីពថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិង GSP របស់សហរដ្ឋអាមេរិកគឺជាមូលហេតុចម្បងដែលបណ្ដាលឲ្យរោងចក្របាត់ទ្វារនិងឲ្យបណ្ដាលឲ្យសេដ្ឋកិច្ចកម្ពុជាធ្លាក់ចុះក៏ដោយក៏លោកហ៊ុនសែននៅតែអះអាងថាលោកមិនត្រូវការជំនួយដល់បង្កប់បញ្ជាឲ្យលោកធ្វើនេះធ្វើនោះឡើយកាលពីខែមីនាឆ្នាំ2019លោកសានធ្លាប់បានលើកឡើងថាកម្ពុជាអាចរស់បានទោះជាគ្មានប្រព័ន្ធអនុគ្រោះពន្ធ EBA ក៏ដោយជាងនេះទៅទៀតក្រោយពីការបោះឆ្នោតរួចអាមេរិក
ban bạc ca đã vượt thiên ca chỉ chấm hiên làm bốn lực ca rất bất tất cả rêu bị xa mòn trái cam bạc chía đã bẻ po nâng ca bằng phai là thi bạc chía thập tái nâng ca rụng lốp xây mình đồ hai ông đấy cặp áp bắt đầu chấm núi đó cam bạc chía đài cứ chấm núi đã phạm bay liên đồ la này năm pì po mà phai bay ní đã bay chay top từ nâng ca bao chân thành khai đòi lái xả phe bờ rốc cặp ban phạm miên đó phạm phan an ở cổ phun eba bàn thay tiết bị cam bạc chía trẻ tàu nâng phai hà ní trong cam có chấm rắn ở tháp bị bao thay អនុវត្តច្បាប់ឲ្យមានតម្លាភាពជៀសវាងរដ្ឋាភិបាលថ្មីរងតនកម្មសេដ្ឋកិច្ចពីបណ្ដាប្រទេសប្រជាធិបតេយ្យបន្ថែមទៀតដែលធ្វើឲ្យបរិបទនៃកម្មកកប្រឈមនឹងបញ្ហាលំបាកផ្នែកជីវភាពជាពិសេសគ្មានលុយសងបំណុលធនាគារហើយកម្មកកមួយចំនួនត្រូវបង្ខំចិត្តធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោន រោងចក្រជាស្ថាបត្យបន្តបន្តគ្នាខ្លះបិទជាស្ថាពរខ្លះភ្ជួរការងារខ្លះបន្ថយបុគ្គលិកបាទជាពិសេសរោងចក្រនាការវើលសហជីពកម្មកក្នុងក្រុមហ៊ុននាការវើលកម្មកក បានតវ៉ាគឺកោតកម្មតវ៉ាពីឆ្នាំហើយអត់ដោះស្រាយបើដោះស្រាយដោះស្រាយដោះស្រាយទេបើដោះស្រាយតាមតែរួចហើយហើយបើក្រសួងការងារនិងវិជ្ជាជីវៈជួយជំរុញយើងនឹងដោះស្រាយបាត់ជួយហើយអញ្ញាធរខ្មែរនឹងធ្វើអន្តរាគមន៍ឲ្យ ប្រាប់ទៅក្រុមហ៊ុនឲ្យជួយកម្មកកឲ្យទៅរួចហើយបាត់ប៉ុន្តែក្រសួងការងារនោះអត់ធ្វើការងារអីសោះគឺធ្វើតាមដែលក្រុមហ៊ុនគេឲ្យលុយខ្លួនច្រើនហ្នឹងអត់គិតគឺជីវភាពកម្មកកបែបបែបអត់ការងារធ្វើ1300ជាងពលនៅសល់ប្រមាណ100ហើយគាត់នៅបន្តសុំឲ្យ ហើយចំណេញច្រើនយាយមិញចំណេញច្រើនរាប់រយលានដុល្លារហើយមានសងកាស៊ីណូមួយទៀតបានលុយពីណាបើមិនចំណេញបានលុយពីណាហើយសុកអ៊ីសានយាយមិញថាមានបណ្ដាមករដ្ឋាភិបាលហើយគេបិទរោងចក្រស្អីស្អីហើយថាមកពីកូវីដ19ហ្នឹងហើយ នឹងជំនួសសហភាពសូវៀតជាមួយនឹងប្រទេសមួយទីដែលខ្លួនតែស្លៀនពេលហ្នឹងតាមពិតមិនមែនទេជំនួសហ្នឹងអត់ទេបើសិនបើឥឡូវរោគឆ្លងអន់រហើយ ហើយគ្មានបណ្ដាលមកពីជំនួសឬសូវៀតនឹងប្រទេសដែលសូវៀតទៅស្លៀនពេលហ្នឹងទេរងរដ្ឋរដ្ឋមានការចេញចូលបានស្រួលអីតើហើយបដោះស្រាយទៅគេជាពិសេសរងដោះស្រាយទៅប្រកាស របបជាធិបតេយ្យសេរីភូពៈហើយនឹងការគ្រប់សិទ្ធិមនុស្សឲ្យត្រឹមត្រូវទៅគេអត់ផ្ដាច់ចំនួនមកភ័យភេរយហើយបំរុងកាត់ចំនួនតទៅទៀតហើយសហរដ្ឋអាមេរិកក៏ផ្ដល់ការគ្រប់ព័ន្ធដែរហើយមិនទាន់ឲ្យវិលវិញផងព្រោះគេដឹងថាបោះស្នោតខ្លាំងៗដោយគេ ថែមផ្ដាច់ជំនួយទៅឲ្យដល់រដ្ឋប្រទេសកម្ពុជាថែមទៀតផងពួកនឹងបណ្ដាប្រអាជ្ញាធរខ្លួនឯងគ្មានបណ្ដាមកពីសាធារណៈទៀតទេគេអត់មានជួយកម្មកកបន្តិចអត់ជួយហើយបណ្ដឹងទៅតុលាការទៀតអពុតុលាការនោះធ្វើតាមមិញបណ្ដឹងរបស់មេកុំហ៊ុននឹងទៅវិញពួកអត់គ្រប់
cầm có tự chọn cầm có thay chế thay cho sự ca bật đất xuất sát bộ tờ là ca bật đất rung chạm xa chìm cầm có nông còn phân nạ cả với lúc chọn đời ca bật đất tôi cho cái nhà châm xì thò chắc bộ chụp cục đọc lên hai lớn còn là từ chung nó ổ xa lý cái khuôn ái miền khót ná cái ôi tàu miền ôi tàu sao tàu màu là mới chạp đã bọn tàu nia kia tiệt bộ nó ngó thì ở rốt nó nguyên chết tàu ná ít đọc xa rai ôi trâm trâu thì tôi thử bạp cầm co tàu bình bộ vậy ai cũng sừng khâm lỡ nó căn ca thâm mây chạy khâm mây nhảy côn rồi bà bị chì chôn từ là hôn mà này đi thả đọc sài và tự chìa bị chia tập tay bình để tôi không hiện đi thứ tám âu ở cái ai bơm bữa nay bị khỏi khăn ông bữa nay bị khỏi bộ tham bộ bạc cát miền bạc cát cát miền cứ ta vô làm tới những bạc cát miền bàn cứ tự bây giờ bỏ cái nơi bị khỏi khăn ông tê nguyên thư ấy cả tê hôn mà nét ở thư ấy luôn ở phục bàn tê nguyên sân khâm tê thư tạm là ấu cái bỏ cái nâng cô nói thom đó cô đã có mà cổng khôn hôn nà cả bố cơ ảnh đất ở số nà để còn trong thư ca nghe vĩnh rồi chụp bẹp bầm nol kì hôm co về nhà thôi có ăn mình chui chìm rối ăn mình chìm rối ta hỏi kia thư ca nước sò màn rồi ở kia tới cùng hôn thư tam ba đá vẫn vợ thơ ở nhà thôi không ai đâu vợ thơ đó cứ xuống ca nghe nó chia chỉ vậy rồi hình xu nó thì chuẩn phải cá nó dễ bị ốc dễ cầm cò bị ốc xử lý tầm máu ỏi lán bọc với ai chân mà rồi tôi nguy dây chân của ba hàng xa tôi đưa cầm cò rung chạm còn mình quan tổ khốn trong thứ ba kì biết biên kì lốp số ba của cho đời vật đất nó mà thơ mệnh lớp sắp to thì cho. You're listening to Radio Free Asia. Tôi nói là như vậy thì nhưng mà rắm cứ nhưng mà rắm đang tha thôi rằng mai quát lăng đắc ngon cục cường cho tế hả năng quát đắc ngon cục cường tư mà giờ mà quát nghe sự mặt thiệp lòng ca phơi bằng tay ca đắc ngon một quát mà tha thì họ thằng quát lăng cằn anh hay thử ơi một chi chôn lên ca là bà bây giờ nghe phạt khát ấy có mong nghe nhầm kia phô rạt mà rốt có nhầm mình châu rùm tay ở đây Vịt chú ở xin rãi mình ai tệ tông nên nóng phía cổ xuống cả nghe lộ hình xú. Nhưng ở kê lịch khai địch ca xa mà công rộng chạc cặp đê lộ khèn lũ. Bà hẳn tiếp tàu tiết ra. Đó là. Tại ẩm phí sạch thị chôn chiếp đàm phía tên. Chiếp bí xét sạch thị rồi bỏ bố rạch khám ạ. Mình men chi ông bước khỏi chú bắp nó là ơi. Ông bước đã phục vật phở những khu chức cảm chi tập mối để xong cho bà tam cô ca sắp khi mà được cơ bản ca sắp khi tiết. Thấy việc xong cho bà tam cô ca ở đọc thăm. Có rung chạy từ tui áo nì dù rộng trời đã nâng lãng căn đầm này nơi khổ nông ảnh nạp thầm mây nì. Chạy kết cú bị tục lùng bạ rộng bọc cà mà có thông chi chiêng ở còn tại chỗ tự chụp cam có hai prasa nội dung bài luồng luồng cam có tại nơi bề bọt chảo chắc cả lựa lang ní cứ bận tập bị rung chạm mùi chấm nuôn bàn chụp càng ngày cam có nâng bật thuyết chỉ bận tập bận tập đại thưa ấy cam có chụp ca lùng bạc này chỉ bị phết căn tại khăng chào lục tin sài gòn giá miền sài đây đây cả ông pi đường ní chun lô nẹn niềng cầm cam có mùi chấm nuôn đội ai ông pi panh hà khoa khát chỉ bị phết khnạp pi lô hòn san nơi đặt lục đáy
lứa ca nghe nà cột này dưới đầu một trái thơm ấy, là nâng mong cát lăng nửa bếc hàm một nụ. Phụ cốt bà râm tha ca mạc con nửa ta bằng đa rộng chá, nâng bắt bóng ca nghe mình thay em tiết, đại xa tại ca bắt bóng bà bón án ở cổ rộp bốn phí xa phía bà rộp. Bà thiên xa chếp cho đây ca mạc con bà chăm nửa rộng chá khen spò xú, khát gặp bóng chân nắng. Lô cán sông rì bà vịt chú ở xí rây nửa thay tìm mùi xay hạt hà, nửa khăn rộng chá đà lô cầm bông đà thuê cá, thà cái chạp đàm chua ca nghe ca mạc con chương phí bò nè. Bạn thay em tiết, đại sao tại khám miên ca bằng chìa tình, nâng cam co môi trong lần tiết, thuê ca tự bàn bạc khai tại hà sắp phê rối bà nọ. Lúc bắn to tha bà xin chìa lục hôn mà nạy, đựng nôn bà tê thuê ai miên ca rùm lúc thì mình ốc căn đại thôn thông hồ tiên nút. Nét đà rông cổ kháng cư bà rọt, chìa bí xác ca mà co đàn thuê ca nghe là tam rộng chạc. Ca rộng phân bậc nhóm hơi nâng ập nhóm trong bà chợ vì ca bất tìm mũi nhóm trong dự thả bờ xin dịch thả đực nôm dương nơi đực nôm là bạc nâng cư phụ nhóm dạy dịch ca mà co đại chi bà chìa chôn cây co cư nơi tầm miên ca phạc phò nơi tầm miên hà nị phây là hậu miên đàn nẹ đại kê thở đầy thở chương nghĩa thế là dịch phụ nhóm dịch ca mà co ca mà ca nấy cư nơi tầm phân năng bọn mình ca đi chụp đoán đi. Mình khóc khá nếp bà màn tê ca mà co thuê ca nơi rộng chạc spotlight nơi khai cần đá lĩnh lúc lúc này mình chịu phép khoa khát khẳng, đại xa tại bạc khai tích tuyết, mình ai thổ trông chịu phép cửu xa bán cục đoàn. Hai ca nghe nâng khăn rộng chá, bán bắt bóng ạ thạ bà giói ca nghe, chỉ bị xác bạc tại đập hiếp, phông được đôi bán nụ tỷ. Đại xa tại cửa xông ca nghe bán bóng vai bạc thạ bà giói, tới chỉ thay chốt xâm rạ bình. Lúc này mình to thạ bạc tại đập hiếp ca nghe, đại lục xa đại đôi bán, cứ chừng lọc bì 120 đô la ប្រាថ្នាប្រយោជន៍ទាំងអស់គឺត្រូវកាត់ចោលដោយសារតារោងចក្រខ្វះវត្ថុធាតុដើមសម្រាប់ផលិតនិងមិនអាចនាំចេញទៅលក់នៅក្រៅប្រទេសបានខ្ញុំក៏នាំទៅថាឲ្យមានការងារឲ្យប្រជាជននឹងធ្វើឲ្យបានច្រើនច្រើនទៅពួកឯងប្រជាជនឥតទីគាត់ពិបាករឿងលុយកាក់នឹងច្រើនថាទៅពាក់គេណារឿងថានៅទំនិញក៏ឡើងថ្លៃអញ្ចឹងហ៎បងទំនិញឡើងថ្លៃអត់ចុះព្រោះអញ្ចឹងគឺពិបាកបាក់គុកទឹកកន្លែង របាយការណ៍របស់សហព័ន្ធសហជីពស្រីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបង្ហាញថាកិត្តិកម្មដំឆ្នាំ 2023 នេះមានរោងចក្រចំនួន10បានបិទទ្វាររោងចក្រចំនួន20បានផ្ជួការងារកម្មករហើយរោងចក្រប្រមាណជា 60 ផ្សេងទៀតបានកាត់បន្ថយកម្មករបញ្ហានេះកំពុងធ្វើឲ្យប៉ះពាល់ដល់កម្មករប្រមាណជា 32,000 នាក់រីឯកម្មករជាច្រើនទៀតបាត់បង់ការងារធ្វើទាំងស្រុងតែម្ដងកម្មកររោងចក្រសិនតៃនៅរាជធានីភ្នំពេញលោកស្រីមិចសៀងហៃថ្លែងថា lúc này trong khi thắp bị bao thâm bằng cách ca nghi ở cam co thuê căn ở trán vì pro lúc này mình đang rộng phân ở vây khang vì ca nghi rộng chắc nó tì bởi trở lập đặt thuê sai trong ca vĩnh có khi miễn tiếp xa lụa phá lất phá đại lúc này xin ai à nà cốt này dù rộng mình trái kỳ lưu hôn mà nét dốc chất tục đại trong phố cam co vì pro cam co sư tại cây sắp phía rồi hái đã chấm phía bầm nâu thần hiệu kia nâng bật chôm nâng ca rộp ô trọt xâm bát thêm thịt phòng. Vậy để bố nhóm chia bà chia chôn bà chia bố rõ này, vậy để nhóm mà rõm, cứ nhóm mà rõm tương tha. Thôi rằng mạch quát lăng đặc ngôm cực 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 tế hả năng, quát đặc ngôm cực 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 tư. Thế mạch giờ bà quát miên sử mặt được hiệp nóng ca, thôi bằng tay, ca đặc ngôm mà quát mến tha. Chỉ hỏi thằng quát lăng cằn này hay, thưa ơi bà chia chôn miên ca lúc bà. Bây giờ nghe phạt khát ấy, có mong nghiêm nhóm chia bố rõ mà rút, có nhóm mình châu rùm tay ở đây. វិទ្យុអាស៊ីសេរីមិនអាចតេតតងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរនិងអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរលោកខេនលូដើម្បីសុំសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី1សីហាលោកបីច្បាប់នេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអ៊ីសានថ្លែងថាលោកមិនទាន់ដឹងពីគោលនយោបាយរបស់រដ្ឋាភិបាលថ្មីឡើយទេលោកសុកអ៊ីសានអះអាងថាមូលហេតុដែលធ្វើឲ្យកម្មករអត់ការងារធ្វើនិងរោងចក្របាត់ទ្វារជាបន្តបន្ទាប់នោះ គឺដោយសារតែមានវិបត្តិជំងឺកូវីដ-19 នៅសារបញ្ហាអតិពលនៃសង្គ្រាមអ៊ុយក្រែននេះនឹងបានមានអតិពលមកហើយវាមិនអតិពលនឹងវាធ្លាក់មកតែលើកម្ពុជាទេវាធ្លាក់លើគ្រប់ប្រទេសទាំងអស់ប្រទេសធំៗនឹងធ្ងន់ធ្ងរជាងកម្ពុជាទៅទៀតដូច្នេះយើងកុំអាចប៉ាន់ស្មានយើងមើលថាមកចំណុចឯងយើងវាយតម្លៃមិនល្អចំពោះសុខភាពការកម្ពុជាក៏អត់បានដែរការធ្លាក់ចុះសេដ្ឋកិច្ចនឹងឲ្យវាប៉ះពាល់សេដ្ឋកិច្ចនឹងវាមិនមែនទៅតែមានឥឡូវទេវាមានតាំងពីពីពាន់ម
ាអ្នកស្រីទូចសេរីមានប្រសាសន៍ថាអ្នកស្រីប្រៀបបរំពីការបាត់ទ្វាររោងចក្រនិងភ្ជួរការងារកម្មករជាបន្តបន្ទាប់បន្ថែមទៀតដែលធ្វើឲ្យកម្មករមួយចំនួនប្រឈមនឹងបញ្ហាជីវភាពចំពោះបំណុលធនាគារវ៉ាន់កនិងកម្មករមួយចំនួន
ត្រូវថាកែបញ្ចប់កិច្ចសន្យាការងារអ្នកស្រីអាអង្គថាមកទល់ពេលនេះមានកម្មករច្រើនជាង 5,000 នាក់កំពុងអត់ការងារធ្វើនិងម្ចាស់រោងចក្រមិនគិតគូរថ្លៃសំណងក្រោយពីរោងចក្រខ្សែធនជាមានមួយដែរដើម្បីអាចរដ្ឋាភិបាលថ្មីនឹងដើម្បីគាត់ជួយរស់រីរកការងារធ្វើឲ្យកម្មករធ្វើហើយនឹងធ្វើម៉េចឲ្យសិទ្ធិសេរីភាពថាទីនឹងកាន់តែប្រសើរជាងមុនអត់ទី2ខ្ញុំចង់និយាយថាសិទ្ធិសេរីភាពនៅក្នុងស្រុកខ្មែរយើងនឹងយើងឃើញជាក់ស្ដែងហើយជួនកាលយើងទៅបកើថាទីបានហើយក្នុងរោងចក្រនឹងក៏អាចឈប់ដាក់ដឹកនាំអីចឹងណាអញ្ចឹងកន្លែងហ្នឹងហើយខ្ញុំសូមសំណូមពរទៅរដ្ឋាភិបាលថ្មីឲ្យគាត់ជួយស្វែងយល់ហើយជួយដោះស្រាយពីរឿងបញ្ហាទោះបីជាមានការលើកឡើងពីក្រុមអង្គការសង្គមស៊ីវិលនិងសហជីពថាការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិង GSP របស់សហរដ្ឋអាមេរិកគឺជាមូលហេតុចម្បងដែលបណ្ដាលឲ្យរោងចក្របាត់ទ្វារនិងអាចបណ្ដាលឲ្យសេដ្ឋកិច្ចកម្ពុជាធ្លាក់ចុះក៏ដោយក៏លោកហ៊ុនសែននៅតែអះអាងថាលោកមិនត្រូវការជំនួយដល់បង្កប់បញ្ជាឲ្យលោកធ្វើនេះធ្វើនោះឡើយកាលពីខែមីនាឆ្នាំ2019លោកសានធ្លាប់បានលើកឡើងថាកម្ពុជាអាចរស់បានទោះជាគ្មានប្រព័ន្ធអនុគ្រោះពន្ធ EBA ក៏ដោយជាងនេះទៅទៀតក្រោយពីការបោះឆ្នោតរួចអាមេរិកបានប្រកាសដាក់វិធានការជាជំហានដំបូងលើការរឹតបន្តឹងទិដ្ឋាការឬវីសាមន្ត្រីកម្ពុជាដែលពាក់ព័ន្ធនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សហើយអាមេរិកក៏ផ្អាកផ្ដល់ជំនួយដល់កម្ពុជាដែរគឺចំនួន$180,000,000នៅឆ្នាំ2023នេះដើម្បីឆ្លើយតបទៅនឹងការបោះឆ្នោតខាងខ្លាយដោយឡែកសហភាពអឺរ៉ុបក៏បានព្រមានដកប្រព័ន្ធអនុគ្រោះពន្ធ EBA បន្ថែមទៀតពីកម្ពុជាតែទៅនឹងបញ្ហានេះក្រុមកម្មការជំរុញអរដ្ឋាភិបាលថ្មីអនុវត្តច្បាប់ឲ្យមានតម្លាភាពជៀសវាងរដ្ឋាភិបាលថ្មីរងតនកម្មសេដ្ឋកិច្ចពីបណ្ដាប្រទេសប្រជាធិបតេយ្យបន្ថែមទៀតដែលធ្វើឲ្យបរិបទនឹងកម្មការប្រឈមនឹងបញ្ហាលំបាកផ្នែកជីវភាពជាពិសេសគ្មានលុយសងបំណុលធនាគារហើយកម្មករមួយចំនួនត្រូវបង្ខំចិត្តធ្វើចំណាកស្រុកទៅរកការងារធ្វើនៅក្រៅប្រទេសជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលូននេះមូលហេតុសំខាន់នៃសហភាពអឺរ៉ុបដាក់ទណ្ឌកម្មគឺរបបប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សរបស់អាជ្ញាធរខ្មែរនៃបកប្រជាជនកម្ពុជាបើធ្វើតាមគេត្រឹមត្រូវការដាក់ជំនួយផ្សេងផ្សេងជំនួយ 20% ក្នុងជួយ EBA ហ្នឹងក៏គេអត់ខាត់ទេឥឡូវដល់ដំណាក់កាលនេះដំណាក់កាលបោះឆ្នោតត្រឹមត្រូវហ្នឹងគេដាក់ទណ្ឌកម្មបែបទៀតវាមានដាក់ទណ្ឌកម្មត្រឹមតែអាជ្ញាធរខ្មែរទទួលខុសត្រូវនឹងទេគេដាក់ទណ្ឌកម្មដល់បុគ្គលណាដែលធ្វើឲ្យរបបផ្ដាច់ការកើតឡើងកាន់តែខ្លាំងឡើងខ្លាំងឡើងជួយរបបផ្ដាច់ការនឹងឲ្យកើតមានអត់មានឈប់ឈរសោះពូឯងការងារនេះវាអន់ហើយរោគនឹងវាអន់ហើយគេថាមកពីអ៊ុយក្រែននៅអាសូវៀតទោះក្នុងមួយអ៊ុយក្រែនទេតែនាំឲ្យទៅជាងព្រោះមែនទេគេថាបោះឆ្នោតត្រឹមត្រូវទៅឲ្យឲ្យសិទ្ធិបរតខ្មែរនេះអត់ឲ្យគណៈបកភ្លើងទៀននឹងអត់ឲ្យហើយតែណាមិនបោះឆ្នោតមិនទៅបោះឆ្នោតដាក់ទណ្ឌកម្មថែមទៀតបខំអានឹងចូលបខំព្រោះខ្លួនរំលោភច្បាប់ត្រង់មិនឲ្យបាក់ភ្លើងទៀនដែលជាបាក់គេស្រឡាញ់ជាច្រើនអ្នកពីបរតខ្មែរនោះក៏ឲ្យខ្លួនអត់ឲ្យនឹងបណ្ដាលឲ្យកាត់ដកការអនុគ្រោះ 20% នឹងនឹងគ្មានអីក្រៅពីហ្នឹងទេតែបើខ្លួនយើងអត់ធ្វើតាមគេកាន់របបខ្មែរកាន់របបជាតុបតៃសេរីពុបៈតែមានចែងក្នុងរដ្ឋធម្មនុញ្ញបច្ចុប្បន្នបើខ្លួនគោរពសិទ្ធិមនុស្សគោរពរបបជាតុបតៃទៅអត់មានកើតវាដល់ណាហ្នឹងគេពូ
nó ngồi đăng thà cầm ho nó lừa nhà thuốc không ai ទីមេត្រីការផ្ទៃអំណាចបន្តពីឪពុកតកូននិងសាច់ញាតិចាកំពុងតែញោមញីបន្ថែមគិតទៅលើដំណើរការប្រជាធិបតេយ្យនៅកម្ពុជាចាហើយដំណើរការប្រជាធិបតេយ្យនេះយើងនឹងទាំងអស់គ្នាហៅថាកំពុងតែដើរថយក្រោយស្រាប់ផងនោះចាប់បញ្ហានេះធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់សិទ្ធិអំណាចរបស់ពលរដ្ឋចាដែលបានធានានៅក្នុងរដ្ឋធម្មនុញ្ញថាពលរដ្ឋគឺជាម្ចាស់ប្រទេសគឺជាម្ចាស់វាសនានៃប្រទេសរបស់ខ្លួនហើយក៏ជា
ថ្ងៃអង្គារនេះចាយើងនឹងជជែកពិភាក្សាអំពីរឿងនេះចាថាតើមានមូលហេតុអ្វីបានជាប្រជាពលរដ្ឋដែលជាម្ចាស់អំណាចចាហើយជាម្ចាស់វាសនានៃប្រទេសរបស់ខ្លួននោះភាកច្រើនបែរជានៅស្ងៀមស្ងាត់ហាក់ដូចជាទទួលបាននៅរបៀបនៃការផ្ទេរអំណាចតពូជពីឪពុកទៅកូនឬក៏ពីឪពុកទៅសាច់ញាតិផ្សេងៗនេះបានចាតើប្រជាពលរដ្ឋចានៅតែមានជំងឺបាក់ស្បាតដោយសារតែការភ័យខ្លាចពីការគំរាមដោយសារតែមានសង្គ្រាមឬក៏ពលរដ្ឋនៅមានសង្ឃឹមដែលថានៅក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតដែលអាចនឹងក្លាយទៅជានាយរដ្ឋមន្ត្រីតពីឪពុកនេះអាចនឹងមានផ្លូវនាំកម្ពុជាមករកលទ្ធិប្រជាធិបតេយ្យវិញឬយ៉ាងណាចាសសូមអញ្ជើញលោកលោកស្រីរងចាំតាមដាននៅទីវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងយុគនេះចានៅពេលបន្តិចទៀតនេះចាសប្រសិនបើលោកអ្នកនាងចង់បញ្ចេញមតិយោបល់យ៉ាងណាឬក៏ចង់សួរវាគ្មិនរបស់យើងចាសសូមអញ្ជើញលោកអ្នកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment របស់ Facebook YouTube ឬក៏ Telegram របស់វិទ្យុអាស៊ីសេរីចាសក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញចាសលោកលោកស្រីកញ្ញាជាទីមេត្រីចាសតហ៊ុនម៉ាណែតមានអត់មានអំណាចទេអំណាចលើប្រធានប្រធានបកប្រជាជនកម្ពុជាទេនៅដឹកនាំពីក្រោយទេបកលគាត់តំណែងមានប៉ុន្តែមានបកលអំណាចទេអំណាចលើប្រធានបកប្រជាជនកម្ពុជាទេដឹកនាំពីក្រោយមហ៊ុនម៉ាណែតមិនអាចធ្វើបានទេហើយទៅឲ្យរបបតែប្រជាជនមករំលាយគណៈបកសង្គ្រោះជាតិឲ្យវិលឡើងវិញអីបើក៏ឲ្យយូរហើយបើអត់ណាការពីអំណាចធ្វើខុសច្បាប់ក៏ទម្លាប់តទៅនឹងខ្មែរកម្ពុជាក្រោមឯនោះវិញចាលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមចាទាមទារឲ្យអាជ្ញាធរវៀតណាមដោះលែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមទាំង3នាក់ដែលអាជ្ញាធរវៀតណាមបានចាប់ឃុំខ្លួនកាលពីថ្ងៃទី31ខែកក្កដាម្សិលមិញនេះឲ្យមានសេរីភាពមកវិញជាបន្ទាន់សកម្មជនសិទ្ធិមនុស្សខ្មែរក្រោមអះអាងថាការចាប់ប្រកាន់ពីសំណាក់តុលាការវៀតណាមទៅចំពោះសកម្មភាពផ្សព្វផ្សាយពីសិទ្ធិជនជាតិដើមនៅកម្ពុជាក្រោមនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចាប់ពីរដ្ឋធានី Washington លូសីបណ្ឌិតរាយការណ៍អំពីរឿងនេះលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី1ខែសីហាទាមទារឲ្យរដ្ឋាភិបាលវៀតណាមត្រូវដោះលែងពលរដ្ឋខ្មែរក្រោមឲ្យមានសេរីភាពនិងបញ្ឈប់រាល់ការរឹតបន្តឹងសេរីភាពរបស់ខ្មែរកម្ពុជាក្រោមជាបន្ទាន់សេចក្តីថ្លែងការណ៍នេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរវៀតណាមបានឃាត់ខ្លួននិងគំរាមកំហែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមចំនួន9នាក់កាលពីថ្ងៃទី31ខែកក្កដាក្រោយពីចោទប្រកាន់ពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យបំពានលើផលប្រយោជន៍របស់រដ្ឋនិងសិទ្ធិសេរីភាពស្របច្បាប់នៃអង្គការចាត់តាំងនិងបុគ្គលតាមមាត្រា331នៃក្រមព្រហ្មទណ្ឌរបស់ប្រទេសវៀតណាមសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមទាំងនោះរួមមានលោកថាច់គឿងលោកតោហ្វាងជឿងនិងលោកយ៉ាញ់មិញខ្វាងត្រូវបានអាជ្ញាធរវៀតណាមបន្តឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តព្រះត្រពាំងនិងខេត្តឃ្លាំងដោយឡែកអាជ្ញាធរវៀតណាមបានក៏ហៅលោកថាច់មឿនឲ្យចូលខ្លួនដើម្បីស៊ើបសួរនៅប៉ុស្តិ៍នគរបាលនៅថ្ងៃទី1ខែសីហាគណៈសកម្មជនសិទ្ធិមនុស្សខ្មែរក្រោម2នាក់ទៀតគឺលោកលឹមវងនិងលោកស្រីដិនធីហ្វិននៅតែមានអាជ្ញាធរវៀតណាមតាមឃ្លាំមើលសកម្មភាពយ៉ាងតឹងតែងទោះយ៉ាងណាអាជ្ញាធរវៀតណាម
bàn đọc lên sẽ cầm một chút sức lúc mai cọng lúc giánh xếp lúc kiêng giánh ní nâng lúc tăng thuy hai rượt thí ở miền giấy phía bình cầu bị khót luôn đám bây sớp xua bên một ngày nơi thay tì xàm sớm mối khai cả đà chú vô yêu ni sẽ cầm một chút sức lúc mai cọng lúc thạch mượn bà bật chú ở xí xây thà ở nhà thố bàn chôm một khót luôn lúc đám bây dục tư xua nuộm cả bị lĩnh ít thay tì xàm sớm mối khai cả đà có bản tác đòi xa khám miên ai cả xa khót luôn nâng miên ca to và bị sạch nhờ bỏ lúc chương một phây nhẹ phong lúc từ bà nhà thố Việt Nam bàn lược bìl ao châu khuôn sướp xúa nơi bật khai tì muối khai xe hà vinh. Lúc bàn tham thả, cả có hữu ao lúc chlai bòm phư, chung bên ca chai chai xịp hư, xây bị xích chun chết đám phía tích, bị xâm nạ nhà thô Việt Nam ní, cứ chưa ca cùng riêng cùng hành, bòm bất xây xây phép khmai kéo mũi cùng đặt tiệt, khả nạ khmai kéo nơi tài rôn ca rứa án, bị xâm nạ nhà thô Việt Nam. SW 9.3.1%ជាយុទ្ធសាស្ត្របះបើគណៈបកដែលចាញ់ឆ្នោតនិងដើម្បីលុបបំបាត់សម្លេងរីគុណលើការដឹកនាំរដ្ឋាភិបាលថ្មីចាលោកមានរិទ្ធរីការព័ត៌មាននេះលទ្ធផលបឋមនៃការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2023នេះបង្ហាញថាមានគណៈបកតែ2ប៉ុណ្ណោះគឺគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចយូរជាងគេនិងគណៈបករាជានិយមហ៊ុនសែនពេជ្រទទួលបានអាសនៈនៅក្នុងការបោះឆ្នោតនេះ បើទោះបីជាលទ្ធផលបែបនេះក្តីក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមិនអោយគណៈបកដែលមិនទទួលបានអាសនៈនៅក្នុងរដ្ឋសភាខាត់បងថាវិការឃោសនានិងពេលវេលាទៅទេទៅទេនោះឡើយដែលលោកបានប្រកាសពីការរក្សាទុកឧត្តមក្រុមប្រឹក្សាពីគ្រោះនឹងផ្ដោតយោបល់ដើម្បីធ្វើជារង្វាន់លួងចិត្តនិងប្រើប្រាស់ជាឧបករណ៍នយោបាយ ទោះជាយ៉ាងណាគណៈបកមួយចំនួននៅតែរក្សាគោលជំហរមិនទទួលយកទួនាទីនៅក្នុងឧត្តមក្រុមប្រឹក្សាពីគ្រោះនឹងផ្ដោតយោបល់នេះទេ แนวโน้มปีคณะปะปจิตปไตยมูลฐานลูกเศรษฐกิจเอาดังท่าการโจรมจมวยรัฐทับิบาทไมนี้มันแม้นชีจมเรือระบอบคณะปะปจิตปไตยมูลฐานนุ่งลอยลุมันต่อท่าคณะปะปจิตปไตยมูลฐานเมียนกูลกาเกิดกูปีพ่อประยอยระบอบชีพจิตทมชีเชียงการโจรมดำใบตะตุลบานดำนายตุนตีในขนมสถาบันได้มันไอเกรียดนังขมิ้นสมัติเพียบดอสไรปัญหาในขนมสังคม ខ្ញុំសម្រាប់ខ្ញុំទោះហើយក៏ដូចជាបដិបត្តិទាំងស្ថានហ្នឹងយើងយល់ថាការចូលទៅហ្នឹងរយៈការ5ឆ្នាំកន្លងមកហើយហ្នឹងយើងអត់ទាន់ឃើញរបាយការណ៍រីចម្រើនអីយ៉ាងម៉េចចឹងហើយចឹងនិយាយថាចូលទៅក៏មិនទាន់ជាមានប្រសិទ្ធភាពអីខ្លាំងក្លាអីច្រើនសម្រាប់ធ្វើមានការប្រែប្រួលដាក់មកទៅយើងអត់ឃើញមានរបាយការណ៍រីចម្រើនទេសម្រាប់គណៈបកដែលគាត់បានចូលរយៈពេលប៉ុន្មានឆ្នាំកន្លងមក ចំណែកឯប្រធានគណៈបកផ្នែកឈប់ក្រលោកក្រវ៉ាន់ដារ៉ុនប្រាវិសុវ៉ាស៊ីស្រីនៅថ្ងៃទី31ខែកក្កដាថាលោកមិនទទួលយកទួនាទីនៅក្នុងឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់នេះទេដែលលោកអះអាងថាជាតំណែងខុសច្បាប់និងមិនឆ្លងបញ្ចាំងពីឆន្ទៈរបស់ពលរដ្ឋនោះទេ លោកមើលឃើញថាទួនាទីរបស់ឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់នេះគឺជាឧបករណ៍បម្រើនយោបាយឲ្យគណៈបកកណ្ដាលអំណាចដែលបែកភាពគណៈបកនយោបាយទាំងនោះចាំតែស្រែកបន្តគ្រប់គ្រងសក្តីសម្ដែងរបស់គណៈបកកណ្ដាលអំណាចនិងវាយប្រហារទៅលើគណៈបកប្រឆាំងណាដែលមានទស្សនៈផ្ទុយពីរដ្ឋាភិបាល លោកក្រវ៉ាន់ដារ៉ុនចាត់ទុកអ្នកដែលយកទួនាទីនៅក្នុងឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់នេះថាគឺជាអ្នកនយោបាយអាត្មានិយមក្បត់ឆន្ទៈពលរដ្ឋដែលធ្វើនយោបាយបម្រើជនផ្ដាច់ការដើម្បីលៀបសក្ការៈរីឯ ប្រធានគណៈបកផ្នែកអភិរក្សនិយមលោករៀលខេមរិនវិញលោកបានបង្ហាញពីភាពស្ទាក់ស្ទើរក្នុងការសម្រេចចិត្តទទួលយកតំណែងនៅក្នុងឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់នេះលោករៀលខេមរិនបញ្ជាក់ថាលោកនឹងពិភាក្សាជាមួយគណៈកម្មាធិការចន្ទ្រៃរបស់គណៈបកដើម្បីសម្រេចលើរឿងនេះហើយលោកនឹងគោរពតាមការសម្រេចរបស់គណៈកម្មាធិការចន្ទ្រៃរបស់គណៈបក ចំពោះបញ្ហានេះគឺដោយសារតែខ្ញុំមិនទាន់បានចូលប្រឡូកក្នុងឧត្តមក្រុមប្រឹក្សាពីគ្រូសុបល់នៅដល់យុបល់ខ្ញុំមិនបានចូលអញ្ចឹងខ្ញុំក៏អត់ដឹងថាកិច្ចការងារនេះវាមានប្រយោជន៍អីខ្លះប៉ុន្តែវាតាមដែលខ្ញុំដឹងគឺដូចជាមានការជួយពីលើជួយសម្រាប់សម្រួលឬក៏ជួយឆ្លើយបញ្ហាពីជំនួយរបស់ប្រជារដ្ឋតាមមូលដ្ឋានដែរបាទ
ចំណែកឯគណៈបកនគរប្រជាធិបតេយ្យដែលជាគណៈបកគ្មានឈ្មោះក្នុងបញ្ជីកោចបនូគណៈបកនេះរីករាយនឹងទទួលយកដំណែងនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ប៉ះសិនបារដ្ឋាភិបាលថ្មីអនុញ្ញាតអនុប្រធានគណៈបណ្ឌកោប្រជាធិបតេយ្យលោកហ៊ុតសុខដុមប្រាវិសុយស៊ីស្រីតាមបណ្ដាញទំនាក់ទំនងសង្គម Telegram ថាមូលហេតុដែលគណៈបណ្ឌកោប្រជាធិបតេយ្យបង្ហាញពីគោលជំហរចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នេះគឺដើម្បីមានឱកាសបំរើប្រជាពលរដ្ឋតាមរយៈការផ្ដល់ព័ត៌មានពិតអំពីភាពមិនប្រក្រតីពីភាពអសកម្មនិងអំពើពុករលួយរបស់មន្ត្រីថ្នាក់ក្រោមជាតិមួយចំនួនដែលបានខុបខិតគ្នាធ្វើឲ្យខូចខាតដល់ផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋនិងការចូលរួមថែរក្សាការពារសន្តិភាពទូជាបែបនេះក្តីអតីតប្រធានគណៈបណ្ឌកោប្រជាធិបតេយ្យអ្នកស្រីសុខរតសវណ្ណបញ្ចសិលាដែលទទួលបានតួនាទីជាសមាជិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់កាលពីឆ្នាំ2018នោះអ្នកស្រីត្រូវបានរដ្ឋាភិបាលបញ្ចប់តួនាទីនៅក្នុងឧត្តមក្រុមប្រឹក្សានេះក្រោយពីអ្នកស្រីពាក់ព័ន្ធនឹងទំនាស់ដីធ្លីនៅឯខេត្តព្រះវិហារកាលពីឆ្នាំ2019វិសុយស៊ីស្រីមណាយតេតងប្រធានអង្គភិបអ្នកណែនាំពីរដ្ឋាភិបាលលោកផៃសិផាននិងអ្នកណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុវ័យសានដើម្បីសុំការបកស្រាយបន្ថែមបានទេនៅថ្ងៃទី31ខែកក្កដាឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ត្រូវបានបង្កើតឡើងដោយលោកហ៊ុនសែនកាលពីឆ្នាំ2018ក្រោយព្រឹត្តិការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដល់ជំរងចម្ការកាលនោះប្រធានអនុប្រធាននិងតំណាងផ្សេងទៀតនៃគណៈបកចំនួន14ដែលមិនបានកៅអីនៅក្នុងរដ្ឋសភាបានស្ម័គ្រចិត្តចូលជាសមាជិកនៃឧត្តមក្រុមប្រឹក្សានេះនឹងក្លាយជាឯកឧត្តមលោកជំទាវតាមការតែងតាំងដោយអនុក្រឹត្យមានឋានៈស្មើទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីតើតនរឿងនេះអ្នកសិក្សាផ្នែកច្បាប់លោកវូនចន្លូតលើកឡើងថាសមិទ្ធផលដែលឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់សម្រាប់បាននៃរយៈពេលកន្លងមកនេះគឺមិនសមមាត្រទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនិងការចំណាយរបស់រដ្ឋាភិបាលឡើយលោកយល់ឃើញថាលោកហ៊ុនសែននៅតែបន្តរក្សាឧត្តមក្រុមប្រឹក្សានេះក្រោមហេតុផលចំនួន3គឺទី1ដើម្បីផលប្រយោជន៍នយោបាយជាជាងផលប្រយោជន៍សាធារណៈទី2គឺដើម្បីស្អំចិត្តគណៈបកដែលមិនទទួលបានអាសនៈនៅក្នុងរដ្ឋសភាដើម្បីឲ្យពួកគេចុះញោមជាមួយគណៈបកប្រជាជនកម្ពុជានិងហេតុផលទី3គឺដើម្បីកាត់បន្ថយសម្លេងរិះគន់លើរដ្ឋាភិបាលថ្មីដែលនឹងដឹកនាំដោយកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតខ្ញុំគិតថាបើរដ្ឋាភិបាលពិតជាចង់ទីយោនៃការគ្រប់គ្រងបច្ចុប្បន្នមែនទី1ការចំណាយណាដែលអត់ប្រយោជន៍វាជាការចំណាយខ្ជិលខ្ជាយគួរតែលុបបំបាត់ចោលมันគួរចំណាយទេទី2ការចំណាយទាំងនោះបើអាចគួរតែយកមកបាក់បើប្រខែប្រថយទៅនៅអ្នកដែលគាត់មានសមត្ថកិច្ចមានទូរទីបច្ចុប្បន្ននៅក្នុងការបម្រើទៀតក្នុងចំណោមគណៈបណ្ឌនយោបាយចំនួន19ដែលបានចូលរួមការបោះឆ្នោតជាតិកាលពីឆ្នាំ2018មានគណៈបាចំនួន3ដែលមិនចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់របស់លោកខុនសានីគណៈបាទាំងនោះរួមមានគណៈបាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបាខ្មែរជប់ក្រនិងគណៈបាប្រជាធិបតេយ្យមូលដ្ឋានមន្ត្រីគណៈបកប្រឆាំងដែលមិនស្ថិតក្រោមឥទ្ធិពលរបស់គណៈបកកណ្ដាលអំណាចរិះគន់ថាក្រុមគណៈបកនយោបាយណាដែលចូលរួមជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នេះគឺជាក្រុមល្មមអំណាចគណៈរដ្ឋាភិបាលលោកហ៊ុនសែនកំពុងខ្ជិះខ្ជាយថាវិការជាតិដើម្បីបង្កើតឆាកល្ខោនឲ្យល្អមើលតែប៉ុណ្ណោះខ្ញុំបានមេរិត Visual C ស្រីពីរដ្ឋធានី Washingtonកញ្ញាទីមេត្រីចាការផ្ទេរអំណាចតពូជពីឪពុកទៅកូនឬក៏ទៅសាច់ញាតិចាប់ចាប់តាំងពីថ្នាក់ដឹកនាំកំពូលរហូតដល់ក្រុមមេដឹកនាំនៅតាមស្ថាប័ននានានោះចាកំពុងតែញោមញីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាចាបញ្ហានេះកំពុងតែធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិអំណាចរបស់ពលរដ្ឋចានៅក្នុងសង្គមប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលចែងថាពលរដ្ឋគឺជាម្ចាស់វាសនានៃប្រទេសជាតិរបស់ខ្លួនចានៅក្នុងវេទិកានេះស្ដាប់វិទ្យុ RZ សេរីនៅយប់ថ្ងៃអង្គារចាប់ទី1ខែសីហាស្អែកនេះយើងនឹងជជែកថាតើមានមូលហេតុអ្វីខ្លះបានជាពលរដ្ឋភាគច្រើនចាសសំងំស្គៀមអាចទទួលយកបានការផ្ទេរអំណាចតពូជពី
ពុកតកូនឬពីសាច់ញាតិនេះចាយើងនឹងជជែកគ្នាផងដែរថាតើពលរដ្ឋកម្ពុជាកំពុងតែបន្តមានជំងឺបាក់ស្បាតភ័យខ្លាចសង្គ្រាមឬក៏ពលរដ្ឋកំពុងតែមានសង្ឃឹមដែរថាអាចនឹងមានការផ្លាស់ប្ដូរណាមួយនៅក្រោយការបង្ការរដ្ឋាភិបាលថ្មីដែលដឹកនាំដោយលោកហ៊ុនម៉ាណែតនេះចាសសូមអញ្ជើញលោកអ្នកនាងចាររងចាំតាមដាននីតិវេទិកានៃស្ដាប់វិទ្យុ ចូលនៅនឹងកញ្ញាជាទីមេត្រីចាប់ព័ត៌មានពីទឹកដីខ្មែរកម្ពុជាក្រោមឯណោះឲ្យដឹងថាចៅអាញាធរវៀតណាមនៅក្នុងខេត្តឃ្លៀងនិងនៅក្នុងខេត្តព្រះតាពាំងចាប់បានចាប់ខ្លួនសកម្មជនខ្មែរក្រោម 5 នាក់ដោយសារទីពួកគេបានចែកចាយសិភើស្ដីពីសិទ្ធិជនជាតិដើមនេះមិនមែនជាសកម្មភាពខុសច្បាប់របស់ប្រទេសវៀតណាមនោះឡើយ ទំព័រ Facebook របស់សម្ដែងខ្មែរកម្ពុជាក្រោមចាប់នៅថ្ងៃទី31ខែកក្កដានេះបានផ្សព្វផ្សាយថាអាញាធរវៀតណាមបានឃាត់ខ្លួនសកម្មជនខ្មែរក្រោមចំនួន 5 នាក់ដោយសារទីពួកគេបានធ្វើសកម្មភាពតស៊ូមតិទាមទារសិទ្ធិជនជាតិដើម តាមរយៈការដែលពាក់អាវដែលមានរូបសញ្ញាសម្គាល់អត្តសញ្ញាណជនជាតិដើមខ្មែរក្រោមការបង្ហោះព័ត៌មានទាក់ទងនឹងប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមនិងការផ្សព្វផ្សាយសិភើឯកសារស្ដីពីសិទ្ធិជនជាតិដើម ដឹងទីហ្វិននៅតែមាននាយាធោវៀតណាមម្ចាស់វាសនានៃប្រទេសរបស់ខ្លួននោះភាកច្រើនបែរជានៅស្ងៀមស្ងាត់ហាក់ដូចជាទទួលបានរបៀបនៃការផ្ទេរអំណាចតពូជពីឪពុកទៅកូនឬក៏ពីឪពុកទៅសាច់ញាតិផ្សេងៗនេះបានចាតើប្រជាពលរដ្ឋចានៅតែមានជំងឺបាក់ស្បាតដោយសារតែការភ័យខ្លាចពីការគំរាមដោយសារតែមានសង្គ្រាមឬក៏ពលរដ្ឋនៅមានសង្ឃឹមដែលថានៅក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតដែលអាចនឹងក្លាយទៅជានាយរដ្ឋមន្ត្រីតពី
ចាសសូមអញ្ជើញលោកនាងរងចាំតាមដាននៅទីវេទិកានៃស្ដាប់វិទ្យុអាស៊ីសេរីនៅក្នុងយុគនេះចានៅពេលបន្តិចទៀតនេះចាប្រសិនបើលោកអ្នកនាងចង់បញ្ចេញមតិយោបល់យ៉ាងណាឬក៏ចង់សួរវិក្កាមរបស់យើងចាសសូមអញ្ជើញលោកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនាងនៅក្នុងខ្ទង់ comment របស់ Facebook YouTube ឬក៏ Telegram របស់វិទ្យុអាស៊ីសេរីចាក្រុមការងាររបស់យើងនឹងហៅទៅលោកអ្នកនាងវិញចូលរនាងកញ្ញាជាទីមេត្រីចាតកតងទៅនឹងខ្មែរកម្ពុជាក្រោមអែននោះវិញចាលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមចាទីមទីឲ្យអាជ្ញាធរវៀតណាមដោះលែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមទាំង3នាក់ដែលអាជ្ញាធរវៀតណាមបានចាប់ឃុំខ្លួនកាលពីថ្ងៃទី31ខែកក្កដាម្សិលមិញនេះឲ្យមានសេរីភាពមកវិញជាបន្ទាន់សកម្មជនសិទ្ធិមនុស្សខ្មែរក្រោមអះអាងថាការចាប់ប្រកាន់ពីសំណាក់តុលាការវៀតណាមទៅចំពោះសកម្មភាពផ្សព្វផ្សាយពីសិទ្ធិជនជាតិដើមនៅកម្ពុជាក្រោមនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរចាពីរដ្ឋធានី Washington លូសីដឹករីកាអំពីរឿងនេះលេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរកម្ពុជាក្រោមចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី1ខែសីហាទាមទារឲ្យរដ្ឋាភិបាលវៀតណាមត្រូវដោះលែងពលរដ្ឋខ្មែរក្រោមឲ្យមានសេរីភាពនិងបញ្ឈប់រាល់ការរឹតបន្តឹងសេរីភាពរបស់ខ្មែរកម្ពុជាក្រោមជាបន្ទាន់សេចក្តីថ្លែងការណ៍នេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរវៀតណាមបានឃាត់ខ្លួននិងគំរាមកំហែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមចំនួន9នាក់កាលពីថ្ងៃទី31ខែកក្កដាក្រោយពីចោទប្រកាន់ពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យបំពានលើផលប្រយោជន៍របស់រដ្ឋនិងសិទ្ធិសេរីភាពស្របច្បាប់នៃអង្គការចាត់តាំងនិងបុគ្គលតាមមាត្រា331នៃក្រមព្រហ្មទណ្ឌរបស់ប្រទេសវៀតណាមសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមទាំងនោះរួមមានលោកថាច់គឿងលោកតោហ្វាងជឿងនិងលោកយ៉ាញ់មិញខ្វាងត្រូវបានអាជ្ញាធរវៀតណាមបន្តឃុំខ្លួននៅស្នងការដ្ឋាននគរបាលខេត្តព្រះទ្រពាំងនិងខេត្តឃ្លាំងដោយឡែកអាជ្ញាធរវៀតណាមបានក៏ហៅលោកថាច់មឿនឲ្យចូលខ្លួនដើម្បីស៊ើបសួរនៅប៉ុស្តិ៍នគរបាលនៅថ្ងៃទី1ខែសីហាគណៈសកម្មជនសិទ្ធិមនុស្សខ្មែរក្រោម2នាក់ទៀតគឺលោកលឹមវងនិងលោកស្រីដិនធីហ្វិន
nơi tại miền nhà thổ Việt Nam tam khlo mứ sẽ cam một phép chẳng tăng tành. Tu giang na nhà thổ Việt Nam bàn đọc lên sẽ cam một chút sức lúc mai khóng lũ giánh xếp, lũ kiêng giánh ní, nâng lúc tăng thuy, hàng rượt thí, ao miền sẽ phép bình. Cảm bị khót luôn đám bây sớp xua bình một ngày nơi thay tì xàm sẽ mối khai cả đà. Chúng với ưu ni sẽ cam một chút sức lúc mai khóng lúc thạch mượn và bật sự ở xí xảy thà. À nhà thổ bàn chôn một khuất khuôn lục đảm bây dục tư xu nguồm cả bí lĩnh ít khai tì xàm xa mũi khai cạc đà. Còn bần tác đòi xa khám miên ai xa khuất khuôn nâng miên ca to và bị sạch nhờ bỏ lúc chương một phê nhẹ phong nút từ bà nhà thổ Việt Nam. Bàn lược bí l ao chô khuôn sớp xú nơi bật khai tì mũi khai xe hà vinh. Lúc bần tham thà cả có hữu ao lúc chlai bòm phư chung bên ca chai chai xì phư xây bí xích chôn chết đám phía tích bí xâm nạ nhà thổ Việt Nam ní. Cứ chứa ca cùng riêng cùng hành, bỏng bất sơ sấy phép khám ai kéo mũi cùng đặt tiệt, khả nạ khám ai kéo nơi tài rôn ca rưỡi áng bi xâm nạ nhà thổ Việt Nam nơi còn lại ca nghiêm mũi chụp nguồn. Xong bằng biểu nếu đó là ảnh nhà thổ Việt Nam nâng bác nội chụp bắp chưa lùm hô tâu, cùng thơ bằng phát bằng phây, cùng riêng cùng hành tiết của khô chụp bắp thương thân ngô ná. Tôi đang là lúc thách mừng, lực lãng thả ảnh nhà thổ một bàn bình chun lúc tư tù la ca nụ lòi. Đói bố kế còn tại sống nông bố ở lúc bằng chúc cạp sọp sái bị sức chung chết tám phía tích tại bản nọ. Chúng vui rừng này đài, bọn thay ra bọn lúc táo vang chương cư lúc cháu ảnh tắm, bà bất xu ở xí giấy thà. Cô xa ra bọn lúc nơi mình toàn tự tuột bán đồng đấng bị lúc táo vang chương này lâu tí, tăng bìa nhà thổ Việt Nam khuất lưu nơi bật khai tí xàm xa mối khai cả cả đàn hồng mộc. Lúc bằng tham thả, mù là hát đài cổ xa là bỏ lục, nơi tài bằng tốp sắp xa dòng bì sức chung chết đám phía tích ní, bố cổng hôn mùi chụp nguồn, nơi tài rưỡi áng khám ai kéo nơi còn lại thua cả. Đói cổng hôn tiền nút, tài anh tài cắt bạc át thả bà giáp xem xình, nơi bìl khám ai kéo xông chụp bắp chụp xâm ra. Lục cháu ân tâm, bạch chạy chụp hô là bỏ lục thả, bà tu bây chức miên mê thú vi nơi trăm ca bìa hào dạy nhà thổ Việt Nam nơi tay cũng đi cùng hành mình chọn ai khám ai kèo tìm tì ai miên ca cổ lúc sức mạng này cái này có lúc nâng sạc mạng chôn sức mạng khám ai kèo đỏ tây tiết nâng nơi tay bằng to sạc mạng phép sắp xài sức chôn chết đào phía tích bố ní cứ chia sức rõ bọc khám ai kèo chứ mà anh bảo ông thương nó tục nào xong mà ôi mình trai ông cao phạm chi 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 nâng lúc thạch cướng, dốc từ khung khuôn bằng đoàn xoắn nơi bồn tì khung kháng nơi xin ngọt cả thang nơi cô bác khai bạc trọc bèng. Chôm nay sẽ cầm một chút khám ai kèm, lúc dành mình khoáng, trở bàn dốc từ khung khuôn nơi xin ngọt cả thang nơi cô bác khai kèng. Cả ưu tay phía tiêm tiêu rốt thang phía ba Việt Nam, đọc lên sẽ cầm một chút tặng bây nét ở miền sở phía bảo vĩnh. Lấy khai thị cả thang nơi ông ca xa mạc cung khám ai kèm một chí kèm, lược lang thà. Mịt ra bây đôi xàm xa mũi này cọng bộ mặt toán rộp bỏ rộp thà về ba Việt Nam cứ bên lạc nạ rất bất sức sảy phiếp nâng tươi bị cố ca sức mạng nục hai rộp thà về ba Việt Nam trên tài ca tầm rơi bệnh ra ní áo sớp tới tam rất là thông lĩnh rộp bỏ ông ca xa hạ bộ chi chiệt chỉ mũi khí này đá ông ca xa mạc cung khám ai căng bộ chi cọng còn biêu nếu ai ông tụt nền ní bà chăm nơi bộ tế Việt Nam ông ca chiết tương ông trả chiết tam đoàn ca cũng nên cầm hành rộp bỏ nhà thổ Việt Nam. Một lưu sẽ cầm một chút sức bởi đúc khám ai kèo đảm bày cả phía sức nâng chút để thó trong bộ bộ kỳ. Trong bàn xây bọn đất, vượt sụ ả xí sẽ lấy bí đoạt thiên nì Washington. Hai, chất bọn chân chân bọn môn nâng bánh chóp nâng khi em chọn nền dây tầm mặt bí mặt tiết tì chì mừng lúc chìa bởi đoạt khám ai tìm mũi ca chùm nón rít chì nè dũng dương hai thà chùm nón xâm đạch ớ nâng ca chùm nón xa thiên nạ rốt dương như vậy thá chùm nón lục xê na pra mục luân nón rư mùi gà hư sân khung chá sân khung chá gà hư gà phí sân khung chá gà phí sân khung chá
Làm tinh tế cho hơi nó mỏng mà nó ជុំវេរនេះអគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍបណ្ឌិតស៊ិនជុំជួនយល់ឃើញថាការខាត់ខ្លួនសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមពីសំណាក់អាជ្ញាធរវៀតណាមទាំងនេះគឺជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរលោកអះអាងថាសកម្មភាពពាក់អាវដែលមានទង់បញ្ជាអត្តសញ្ញាណខ្មែរកម្ពុជាក្រោមនិងការផ្សព្វផ្សាយសិទ្ធិសេរីពីសិទ្ធិជនជាតិដើមមិនមែនជាអំពើខុសច្បាប់នោះឡើយ hay việc trong cho việt nam câu cá ở đất tham bình ở bao việt nam phong bé chứng ở với đất tham bao việt nam chúng sẽ ăn nhà thao việt nam để ban chặt cầm chân để mình cũng luôn một hai nít cứ khi từng người mua ra về khi đang câu cá hay chúng mình nhé từng người mua được rồi ăn nhà thao việt nam thì ta từ lúc chơi làm đó là hay đã lấy sự tập tại mình từ xưa tới giờ thì mình đã được cả gọi tôi khi đến ở miền ca đặt tặng cam thì hàng ông ca ta thì được đặt មន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាការខាត់ខ្លួនសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមទ្រង់ទ្រាយធំបែបនេះគឺជាការគំរាមកំហែងថ្មីមួយទៀតខណៈខ្មែរក្រោមបន្តទាមទារសិទ្ធិស្វ័យសម្រេចជោគវាសនាដោយខ្លួនឯងក្នុងនាមជាជនជាតិដើមនៅលើទឹកដីកំណើតដូនតារបស់ខ្លួន សកម្មជនសិទ្ធិមនុស្សខ្មែរក្រោមលោកលឹមវងអះអាងថាបើទោះបីជាប្រឈមទៅនឹងការគំរាមកំហែងពីសំណាក់អាញាធរវៀតណាមយ៉ាងនេះក្តីក៏លោកនៅតែបន្តផ្សព្វផ្សាយពីសិទ្ធិជនជាតិដើមដែលធានាដោយអង្គការសហប្រជាជាតិដើម្បីរក្សាវប្បធម៌ប្រពៃណីនិងអក្សរសាស្ត្រខ្មែរកម្ពុជាក្រោមឲ្យនៅគង់វង្សខ្ញុំបានមេរិតវិសុវស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោន បងប្អូនខ្មែរកម្ពុជាក្រោមគុនយោច្បាប់អង្គការសហប្រជាជាតិយោមកផ្សាយដើម្បីអបជាពរខ្មែរដឹងអកណ្ឌច្បាប់ដើម្បីធ្វើការតស៊ូអគិជនអគិទូសោជនជាតិភេតិចរបស់បងប្អូនខ្មែរកម្ពុជាក្រោមឥឡូវគេបានចាប់ក៏បានចាប់អ្នកស្នេហាជាតិធ្វើ ຕົກບົກມັນໄດ້ຖາມຕິດອາຍາທໍຄະມາໄດ້ຍັງອີ່ເທເຕເຕຄືຖືບາບຈົນລົມຈິດຂອງຄົນໄດ້ປະເທດເວຍດນາມຄືອາດໄດ້ອັນມັນຍັງອີ່ເທປະຊາຊົນອັນມັນຍັງອີ່ສໍອືອາດຖືບາບຕາມຈິດອືນັ້ນຊິເລື່ອງຫນ່ວຍຜູ້ຊື່ ເຊສາບຕໍ່ຈົ່ງສາມຖ້າເປດດິການສາມດີຊິຕຶດເຕີນຝ່າຍຄົມລຸດກະອີ່ເຄໃຫ້ຍົກກະອີ່ຕ້ອງມາເອົາຊົມນີ້ຍົມຕຕຸລຂອງກິຈາຂອງຊົມມັນແມ່ນຖືດໍາໃບສຳລັບຈິດອ້າຍຣີຍາຍປະທິນຄະນະປາຄະໄມ້ອະພະຣະນິຍົມ ລູກຣຽວຄາເມຣັນວິນລູກບານບັງຫານປິພິບສະເຕັກຕືຂອງການສຳລັບຈິດຕຕຸຍຍົກດໍາໄນໃນក្នុងອຸດົມກົມປຶກສາປີຄູນຂອງປດອຍຈະບອນນີ້ លោករៀលខេមរិនបញ្ជាក់ថាលោកនឹងពិភាក្សាជាមួយគណៈកម្មាធិការចន្ត្រៃរបស់គណៈបកដើម្បីសម្រេចលើរឿងនេះហើយលោកនឹងគោរពតាមការសម្រេចរបស់គណៈកម្មាធិការចន្ត្រៃរបស់គណៈបក ចំណែកឯគណៈបកនៅកូពជាធិបតីដែលជាគណៈបកគ្មានឈ្មោះក្នុងបញ្ជីកូចបនូគណៈបកនេះរីរាយនឹងទទួលយកដំណែងនៅក្នុងឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់ប្រសិនបើរដ្ឋាភិបាលថ្មីអនុញ្ញាត
អនុប្រធានគណៈបណ្ឌិតកោពជាធិបតីលោកហ៊ុនសុខដុមប្រាប់វិសុយស៊ីស្រីតាមបណ្ដាញទំនាក់ទំនងសង្គម Telegram ថាមូលហេតុដែលគណៈបណ្ឌិតកោពជាធិបតីបង្ហាញពីគោលជំហរចូលរួមនៅក្នុងឧត្តមក្រុមប្រឹក្សាពីគ្រូនិងផ្ដោតយោបល់នេះ គឺដើម្បីមានឱកាសបម្រើប្រជាពលរដ្ឋតាមរយៈការផ្ដល់ព័ត៌មានពិតអំពីភាពមិនប្រក្រតីពីភាពអសកម្មនិងអំពើពុករលួយរបស់មន្ត្រីថ្នាក់ក្រោមជាតិមួយចំនួនដែលបានខុបខិតគ្នាធ្វើឲ្យខូចខាតដល់ផលប្រយោជន៍ជាតិផលប្រយោជន៍ប្រជាពលរដ្ឋនិងការចូលរួមថែរក្សាការពារសន្តិភាព ទូជាបែបនេះក្តីអតីតប្រធានគណៈបណ្ឌិតកោពជាធិបតីអ្នកស្រីសុខរតសវណ្ណបញ្ចសិលាដែលទទួលបានតួនាទីជាសមាជិកនៃឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់កាលពីឆ្នាំ2018នោះអ្នកស្រីត្រូវបានរដ្ឋាភិបាលបញ្ចប់តួនាទីនៅក្នុងឧត្តមក្រុមប្រឹក្សានេះក្រោយពីអ្នកស្រីពាក់ព័ន្ធនឹងទំនាស់ដីធ្លីនៅឯខេត្តព្រះវិហារកាលពីឆ្នាំ2019 វិសុយស្រីមិនអាចតេតងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផាននិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអេសានដើម្បីសុំការបកស្រាយបន្ថែមបានទេនៅថ្ងៃទី 31 ខែកក្កដាឧត្តមក្រុមប្រឹក្សាពីគ្រូនឹងផ្ដោតយោបល់ត្រូវបានបង្កើតឡើងដោយលោកហ៊ុនសែនកាលពីឆ្នាំ 2018 ក្រោយព្រឹត្តិការណ៍បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៃទីកាលទី 6ដ៏ចម្រូងចម្រាស កានុប្រធានអនុប្រធាននិងតំណាងផ្សេងទៀតនៃគណៈបកចំនួន 14 ដែលមិនបានកៅអីនៅក្នុងរដ្ឋសភាបានស្ម័គ្រចិត្តចូលជាសមាជិកនៃឧត្តមក្រុមប្រឹក្សានេះនិងក្លាយជាឯកឧត្តមលោកជំទាវតាមការតែងតាំងដោយអនុក្រឹត្យមានឋានៈស្មើទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រី anh chỗ tới nó còn hiện xuống chỗ bò thì ai ở tạm người ta ai đã đẻ rồi thì cái nạn bắt tội tội bắt cả lần đã bị om nằm nơi chỉ một bạn chỉ chốn ở lúc em tuần mà bắt cả chỉ lâu ca cô chỗ bò tuần bắt cả em tuần là em hạ sát bờ sông mây bị trúng នាយយើងហៅថាចំនួនសម្ដេចហើយនឹងការចំនួនសាធារណរដ្ឋយើងនិយាយថាចំនួនលោកសេនាប្រមុខលន់នល់ឬមួយគេហៅសង្គមចាស់សង្គមចាស់ការពីសង្គមចាស់ការពីចំនួនខ្មែរក្រហមហៅជាអពតចំនួនអពតខ្ញុំជាខ្មែរខ្ញុំមិនចង់ហៅនាយករដ្ឋមន្ត្រីខ្មែរថាចំនួនអាហ៊ុនសែននោះទេ ខ្ញុំសង្ឃឹមថានៅក្នុងជីវិតរបស់ខ្ញុំខ្ញុំមិនចង់ប្រើសម្ដីដែលអសុរោះទៅលើអ្នកដឹកនាំទេដូច្នេះបើសិនជាលោកហ៊ុនសែនឬសូមជួយកែប្រែចរិតកែប្រែមារយាទផងដើម្បីកុំឲ្យដល់ពេលអស់តំណែងទៅគេហៅរបបអហ៊ុនសែនយ៉ាងយើងប្រជុំកាត់ខ្សែបើជើងតែប៉ុណ្ណឹងខ្ញុំកណាក៏សូមក្រាតថ្វាយបង្គំលីហើយសូមគោរពលាលោកនាយកកញ្ញាទាំងអស់យើងនឹងជួបគ្នានៅសប្ដាហ៍ក្រោយទៀត បាទលោកអ្នកនាងកញ្ញាជាទីមេត្រីប្រសិនបើលោកអ្នកនាងខកខានមិនបានស្ដាប់ឬក៏ទស្សនាកម្មវិធី podcast របស់អាស៊ីសេរីកម្ពុជាសប្ដាហ៍នេះលោកអ្នកនាងអាចស្វែងរកនៅពេលដែលយើងអត់មានសង្ឃឹមមានន័យថាយើងអត់មានធម្មពលនៅពេលដែលអត់មានធម្មពលមានន័យថាយើងអសកម្មនៅពេលដែលយើងអសកម្មមានន័យថាយើងអត់និយាយអត់តស៊ូអត់តវ៉ាអត់សួរដេញដោលអត់មានទាមទារទាំងអស់ មានន័យថាបើដៃឲ្យគេទួយតាមអំពើចិត្តអំពើពុករលួយកាន់តែច្រើនការរំលោភសិទ្ធិមនុស្សកាន់តែច្រើនការបំភ្លេចបំផ្លាញព្រៃឈើទន្ទ្រានធម្មជាតិគឺម៉ាសេរីអានឹងឬក៏អាចនិយាយថាកម្ពុជាបន្តិចម្ដងបន្តិចម្ដងនឹងក្លាយទៅជាប្រទេសដូចកូរ៉េកាំងជើងទី2អញ្ចឹងណាអានឹងបើសិនជាយើងអសង្ឃឹមអញ្ចឹងអ្នកណាដែលកំពុងតែមានអារម្មណ៍ថារៀងបាក់ទឹកចិត្តអសង្ឃឹមទួយស្អីក៏មិនកើតសូមប្រយ័ត្នប្រយែងជាមួយនឹងអារម្មណ
lời đàm ấy, anh ấy chấm nói tí mũi, chấm nói tí pí, chả tôi nó là rừng sáng ngắt, rừng sáng ngắt. Cho mình bố nó là thà sáng ngắt ấy, còn ta thà, rồi bọc lô khôn xén, kế cực rôn tụ tụ, kế cực rôn xa bỏ miền cực rôn sốc, hai kế bây giờ cực rôn, cái thà, xong tình yêu cực rôn sống cung, ở đây bà chưa chôn dây chia xa tiền nạ, ở đây bà chưa chôn dây tam lâu cũng riêng bánh xâm lập, nó phải là dưa rộng một trái, lũ này một tố, này bà tế thằng môl, nhiều rồi mình thấy lúc này tôi cũng riêng ban sầm lấp đòn mê bạc bạch trắng nên riêng chậm lại cái đại đại cái bạc bạch trắng ở hiện trên tòa ba tam lớp khai sập á ai sẽ ta cũng riêng ban rọ cài bê âm mà phơi mùi thế đó anh chân kia xa tiền á dương mình khơi há kia nở cam mè còn tay sầm khăn á cứ cào cái ta cào chả u ti ho dương mới tam bản đánh sầm cung tam bản đánh sầm cung dương mơ video na rồi có rụp na rồi có ảnh bọt na đã kê hiên bảo lật hiên sai tụ bởi chị ả nằm ở cả đói nhưng thằng kết khơi bảo man khai có lo mà nó cứ phải chịu bảo rách chấp ra mà hiên bằng chinh ở bó chom chom thầm đón hiên share hiên like chọn na ảnh nơi sáng nghiêm đối bị muốn đề tụ bởi chị á share nó có nông chú mua cả nơi account Facebook bất cả đói có hiên này Telegram, TikTok, khởi những cái tài sản tài sản tài sản những tìm mối tìp tám, cái tài sản tiền hiện cái chôn, chỉ mối mật thẻ, rồi có tám tu sập, rồi có nấu hàng cà phê, cái hiện như vậy chấm chấm, cái vô lòng pí, rồi đời chia cặp, còn tâm mình toàn như vậy chia cả chia sa thì nó tại sao mình như vậy mình toàn cát, ai chấm lại mối tiền, cái tài pí phải khai, có viên miên cả tám mối sầm khán là dương, đại miên chúng lại đăng miên cái thà article cho. Dương miên tù nà tì sát á, cứ nhạc là hóa tôn dù lì. Thì bố dương lưu bà bọn khô sát nà rà bà hôn xa em xa sập xin em chiêng hói. Dù tớ dương tân tạp bất nắng, dương ở đài lưu nè áp xinh này dây, dương lưu tà hôn. Chà, dương định nghĩa tư việc khuyên rà bà dương thằng phi nà bê bàn tay tiên. Nì bàn đào dương xông nghĩa mà nè sát đạp dương mùi rụp sấn chà, cứ nè tư chênh chinh ngay bì ca nâng nòm lập biếp đài ở về để bị bắt, các bị bắt trong Covid đập buồn hay Nam này đồng nai phơi từ cam cà cung cong ở Campuchia ngổn ngất nước non đầy đồ bà con hay hôn sai hôn mà này hay hôn mà này ní từ cam đồng nai ní mình men từ Sa Pa chia thập tay thì sẽ cái đấy sùng khâm này cả Sa Pa chia thập tay nơi bờ tây Campuchia từ cầm lăng rùm đồ bà chia bờ rắn đầm bấy dục chứ hôn mà này chà. Mình mới là rụng bấn lớn hôn mà này cái bài ba bởi chế thập tay nơi bởi tế Campuchia cứ cầm lăng rùm rồi bỏ bởi chế bỏ rõn đầm bấy dục chứ hôn mà này chà. Mình mới là rụng bấn lớn hôn mà này cái bài nụ tì chà. Đối với tôi sẵn sàng bảo lục cơm sau cứ mình sẵn khâm tham mên ca cài bài tranh bị lục hôn mà này luôn ai thì chà. Như là chị khi nhiên tiết chả hỏi xong nghiện tới lục Alex mình chà. Alex ta nuôi đã vậy đại lục cơm sau lực làng chứng thả bùi rốt quạt khó khói quạt mình pinh chất quạt mình chăng ai mên ca tìm này bài nâng tế bị bùi thả bùi rốt bạn đừng luôn ai đấy thả quạt cứ chì mình chạm này cứ chì mình chạm vì sẵn bảo bật tế chiến bọn ta ta mà lịch dù khơi vinh thả ta đời xa tế mù là hẹt ở vầy lục cơm sốc ba lực là này thả đời xa tế cả phải khá đời xa ta khám ai nâng bật cái trom đời xa tại rung trăm bê về liên nam mùi nụ chả vậy Alex miên ở vầy bằng thaym lên đi chả xong chơi hai ta rư mùi có bùi rốt nâng quạt miên sẵn khâm này bởi lục cơm sốc bạn lực ấy thả miên sẵn khâm tế thả nâng hôn mà này cài bài bằng tay ta Alex ai thả miên sẵn khâm thả hôn mà này ai cài bài tờ rộng bởi chí thả bằng tay bật bật gọt đại về chả nhóm môn sloy sầm nua rồi bỏ bóng nhóm cái thẻ của ta này dây nhóm bị cái ai thẻ hani pay này rom muối đây mình đưa một chục nôn cầm phong tạm miến cái rom đại thẻ awesome không khi ông chụp muối bóng sắc bóng cầm sọc chụp muối đang mình đưa một chục nôn đôi chia dương đầu miến sầm không cướp về để tồn tại dương tàu tàu tua qua ta không ai còn sọc muối chụp nôn riêng bạn thật chặt anh đã còn cạp lạp đồ á anh đang chia riêng đã cuộc thẻ nếu bây giờ dương ớt miên sẵn khớm, mình nên thấy dương ớt miên thầm một bồn. Nếu bây giờ ớt miên thầm một bồn, mình nên thấy dương ớt sạc cầm. Nếu bây giờ dương ớt sạc cầm, mình nên thấy dương ớt dây, ớt to su, ớt to va, ớt su đinh đau, ớt miên tiêm tiêm thọ. Mình nên thấy ba đáy ớt kế, tôi thầm một bữa chật, ông bố cửa lôi càng ta tràn, ca rùm lốc sật mà nếu càng ta chờn.
ការបំភ្លេចបំផ្លាញព្រៃឈើទន្ទ្រានធម្មជាតិគឺមាសរីអាហ្នឹងឬក៏អាចនិយាយថាកម្ពុជាបន្តិចម្ដងបន្តិចម្ដងនឹងក្លាយទៅជាប្រទេសដូចកូរ៉េខាងជើងទី2អញ្ចឹងណាអាហ្នឹងបើសិនជាយើងអស់សង្ឃឹមអញ្ចឹងអ្នកណាដែលកំពុងតែមានអារម្មណ៍ថារៀងបាត់ទឹកចិត្តអស់សង្ឃឹមទួយស្អីកំពុងកាប់សូមប្រយ័ត្នប្រយែងជាមួយនឹងអារម្មណ៍ហ្នឹងពីព្រោះអារម្មណ៍ហ្នឹងធ្វើឲ្យយើងខាតលើដើមអាហ្នឹងចំណុចទី1ចំណុចទី2តទៅនឹងរឿងស្ងាត់ឬមិនស្ងាត់ខ្ញុំមិនព្រមថាស្ងាត់ទេគាត់ទៅថារបបលោកហ៊ុនសែនគេគ្រប់គ្រងទូរទស្សន៍គេគ្រប់គ្រងសារព័ត៌មានក្នុងស្រុកហើយគេព្យាយាមគ្រប់គ្រងគេថាសន្តិនិកក្នុងសង្គមអត់ឲ្យប្រជាជននិយាយជាសាធារណៈអត់ឲ្យប្រជាជននិយាយតាមផ្លូវគំរាមបាញ់សម្លាប់ណាដល់ពេលដែលនាយករដ្ឋមន្ត្រីខ្លួនឯងផ្ទាល់នៃប្រទេសទាំងមូលនាយករដ្ឋមន្ត្រីខ្លួនឯងផ្ទាល់គំរាមបាញ់សម្លាប់ដល់មេបកប្រឆាំងមិនរឿងចម្លែកទេដល់ដល់គណៈបកប្រឆាំងអត់ហ៊ានចេញតវ៉ាតាមផ្លូវខ្លាចស្លាប់ណាអាចតែគំរាមបាញ់រ៉ុកកែត BM-21 ទៀតអញ្ចឹងជាសាធារណៈយើងមិនឃើញថាគេនៅសកម្មទេប៉ុន្តែសំខាន់ណាគឺក្រៅគេថាក្រៅឆាកឧទាហរណ៍យើងមើលតាមបណ្ដាញសង្គមតាមបណ្ដាញសង្គមយើងមើលវីដេអូណាឬក៏រូបណាឬក៏អត្ថបទណាដែលគេហ៊ានផលិតហ៊ានផ្សាយទោះបីជាអនាមិកក៏ដោយខ្ញុំសង្កេតឃើញប្រហែលខែកន្លងមកហ្នឹងគឺប្រជាពលរដ្ឋចាប់ផ្ដើមហ៊ានបញ្ចេញយោបល់ចំចំតែម្ដងហ៊ាន share ហ៊ាន like ច្រើនណាស់អត់នៅស្ងៀមដូចពីមុនទេទោះបីជា share នៅក្នុងឈ្មោះ account Facebook ប៉ិតក៏ដោយក៏ហ៊ានដែរ Telegram TikTok ឃើញគេថាសកម្មទៅអាហ្នឹងទី1ទី2តាមគេថាសន្តិនិកឯកជនជាមួយមិត្តភ័ក្តិឬក៏តាមទូរស័ព្ទឬក៏នៅហាងកាហ្វេគេហ៊ាននិយាយចំចំគេយល់អំពីអរុយដែលជាកាប់គ្រាន់តែមិនទាន់និយាយជាកានជាសាធារណៈដោយសារមិននិយាយមិនទាន់កាត់ហើយចំណុចមួយទៀតក្រៅតែពីភ័យខ្លាចក៏វាមានកត្តាមួយសំខាន់ណាដែលយើងដែលមានចំណេះដឹងមានគេថាអតិពលចុះយើងមានទូរនទីស្ដារគឺអ្នកខ្លះអត់ទាន់យល់ទេពួកយើងលឺប្រព័ន្ធកោសនារបស់ហ៊ុនសែន40ឆ្នាំជាងហើយយូរទៅយើងដឹងតែប៉ុណ្ណឹងយើងអត់ដែលឮអ្នកផ្សេងនិយាយយើងឮតែហ៊ុនសែនគណៈបកប្រជាជននិយាយថាបើសិនជាអត់មានបកប្រជាជនគឺសង្គ្រាមយើងស្រាប់តែមួយខាងឯងអញ្ចឹងគឺទូនាទីរបស់យើងសំខាន់គឺត្រូវតែអប់រំត្រូវតែបញ្យលដល់ប្រជាពលរដ្ឋថាមិនមែនកាប់ទេនៅពេលដែលអត់មានបកប្រជាជនអាចនឹងមានសេដ្ឋកិច្ចល្អជាងមុនមិនចាំបាច់មានសង្គ្រាមទេទៅទៅប៉ុណ្្នឹងចុះប៉ុណ្្នឹងមកមកដែរស្អីមកមកតែប៉ុណ្្នឹងចុះទៅគណងចុះគនេះលើគោនឹងបោះសរុបសេចក្តីមកការវិភាគវិញប៉ុណ្ណឹងសូមបរតខ្មែរយោទពិចារណាបានជ្រៀតជ្រៅពលអំណាចទៅលើបរតខ្មែរគោទៅធ្វើបែបមិនដើម្បីឲ្យរបបប្រជាធិបតេយ្យវិលវិញកុំឲ្យគេរំលែកការអនុគ្រោះពន្ធពុំទាំងចឹងសូមចប់ណាស់ឯងសូមអរគុណ thank you